ៅក្នុងវគ្គនេះគឺជាការឡើងធ្វើបទអន្តរាគមន៍របស់វាគ្មិនជ័យលីភីទាំង4រូបប្រចាំឆ្នាំ2015និងឆ្នាំ2016នេះខ្ញុំសូមគោរពអញ្ជើញចាលោកស្រីទៀវច័ន្ទដេតប្រធានរងពុំ Image Printing និងជ័យលីភីជាជ័យលីភីលេខ1នៃស្ត្រីជជែកដេញដោលពីភាពជាអ្នកដឹកនាំប្រចាំឆ្នាំ2016ដោយប្រធានបទនៅក្នុងថ្ងៃនេះគឺតើបង្កើតប្រយាកាសយ៉ាងម៉េចដើម្បីឲ្យមនុស្សម្នាក់ម្នាក់អាចខ្លាចទៅជាអ្នកដឹកនាំចាជាបឋមនេះខ្ញុំសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគោរពលោកជំទាវខឹមចម្រើនលោកលោកស្រីអ្នកនាងកញ្ញាដែលអញ្ជើញមកពីស្ថាប័នរដ្ឋនិងឯកជនសិស្សនិស្សិតស្រះចាចាទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធីដ៏មានអត្ថន័យនេះនាងខ្ញុំពិតជាមានកិត្តិយសនិងសោមនស្សរីករាយដែលបានផ្ដល់ឱកាសឲ្យអញ្ជើញចូលរួមក្នុងការចែករំលែកនៅប្រធានបទនៅចំណេះដឹងនិងបទពិសោធន៍តាក់ទងជានឹងប្រធានបទការបង្កើតបរិយាកាសដើម្បីឲ្យមនុស្សម្នាក់ៗអាចក្លាយទៅជាអ្នកដឹកនាំបានចា៎នេះខ្ញុំសូមអរគុណលោកហៅច័ន្ទរដ្ឋាដែលបានពុះពាររៀបចំកម្មវិធីដ៏មានអត្ថន័យនិងអត្ថប្រយោជន៍នេះឡើងដើម្បីប្រមូលអ្នកដឹកនាំនិងអ្នកបន្តវេនពីគ្រប់វិស័យមករួមគិតរួមអភិវឌ្ឍភាពជាអ្នកដឹកនាំដោយជាយើងដឹងហើយថាអ្នកដឹកនាំគឺមានសារៈសំខាន់ណាស់នៅក្នុងការភាពជាអ្នកដឹកនាំមានសារៈសំខាន់ណាស់នៅក្នុងការអភិវឌ្ឍភាពជារភាពរុងរឿងរបស់ស្ថាប័នមួយឬក៏ប្រទេសជាតិមួយចា៎ប៉ុន្តែណាស់លោកហៅច័ន្ទរដ្ឋាបានព្យាយាមស្រាវជ្រាវរកឃើញហើយក៏មានអំណះអំណាងយ៉ាងមាំទាំតាមការសិក្សាស្រាវជ្រាវជាច្រើនតាមការជជែកដេញដោលជាច្រើនព្យាយាមរកចម្លើយថាតើមនុស្សម្នាក់ម្នាក់ខ្លាចទៅជាអ្នកដឹកនាំមកពីកំណត់ឬក៏អាចហាត់រៀនបានចាចម្លើយគឺឆ្លើយយ៉ាងពិតថាគឺយើងអាចហាត់រៀនបានចាបើយើងក៏លេចមើលទៅអ្នកដឹកនាំនៅលើពិភពលោកអស្ចារ្យនៅលើពិភពលោកដូចជាលោកមហាថ្មគុនធី Nelson Mandela Abraham Lincoln និងអ្នកដឹកនាំអស្ចារ្យជាច្រើនទៀតនៅលើលោកយើងឃើញថាទស្សនវិស័យគតិបណ្ឌិតនិងសីលធម៌របស់អស្ចារ្យរបស់ពួកលោកមានឥទ្ធិពលដ៏មហិមាដែលអាចដឹកនាំនិងមានការផ្លាស់ប្ដូរដ៏ធំសម្រាប់ពិភពលោកឧទាហរណ៍លោកមហាថ្មគុនធីបានកំណត់បុគ្គលិកលក្ខណៈរបស់ខ្លួនឯងដោយទទួលឥទ្ធិពលពីរឿងព្រេងបុរាណឥណ្ឌាពីស្ដេចអរិជិន្ត្រារួមផ្សំជាមួយនឹងបទពិសោធន៍ជីវិតដ៏ច្រើនសន្ធឹកសន្ធាប់របស់លោកពីការរៀនសិក្សាខាងផ្នែកច្បាប់ពីការរស់នៅប្រទេសអាហ្វ្រិកការធ្វើការជាមួយនឹងចម្រុះជាតិសាសន៍ធ្វើឲ្យដែលមានឥទ្ធិពលឲ្យលោកបង្កើតបានទៅជាទស្សនវិជ្ជាមួយគឺទស្សនវិជ្ជាអហិង្សានេះគឺបង្ហាញថាគាត់ខ្លាយជាអ្នកដឹកនាំអស្ចារ្យគឺដោយសារបរិយាកាសគឺជាអ្នកជំរុញនិងបង្កើតឲ្យគាត់បានខ្លាយចា៎ភាពជាអ្នកដឹកនាំមិនត្រូវការពេលតែមួយថ្ងៃដើម្បីអភិវឌ្ឍកសាងទេវាកើតឡើងពីការស្ដាប់ការអនុវត្តជាប្រចាំពីការប្រឹងប្រែងកសាងបុគ្គលិកលក្ខណៈពីការរៀនសូត្រពីតំណាក់តំណងលើសទៅនេះលើសពីនេះទៅទៀតភាពជាអ្នកដឹកនាំគឺជាការសន្សំនៅគុណសម្បត្តិបុគ្គលិកលក្ខណៈចំណេះជំនាញបទពិសោធន៍បន្តិចម្ដងបន្តិចម្ដងវាគឺជាតម្លៃដែលត្រូវកសាងតាំងពីដំបូងដូច្នេះថាតើយើងត្រូវបង្កើតបរិយាកាសយ៉ាងដូចម្ដេចដែលអាចអំណោយផលដល់ការលេចឡើងនៅភាពជាអ្នកដឹកនាំនៅក្នុងខ្លួនមនុស្សយើងម្នាក់ម្នាក់ចា៎ដូចជារុក្ខជាតិដែលរីកដុះដាលលូតលាស់ល្អអញ្ចឹងគឺវាត្រូវការមានបរិយាកាសឬបរិស្ថានដែលអំណោយផលដូចជាចាប់ដើមពីមានពូជល្អមានដីល្អមានទឹកគ្រប់គ្រាន់ដូច្នេះមនុស្សក៏ត្រូវការបរិយាកាសអំណោយផលដល់ការរីកលូតលាស់អភិវឌ្ឍភាពជាអ្នកដឹកនាំរបស់ខ្លួនដែរចា៎ដូច្នេះនាងខ្ញុំសូមបញ្ជាក់ពីពាក្យថាបរិយាកាសថាតើបរិយាកាសគឺជាអ្វីតាមន័យត្រង់ពាក្យថាបរិយាកាសមានន័យថាគឺជានាមមានន័យថាអាកាសធាតុដែលព័ទ្ធជុំវិញប្រតិពីហើយវាតែងតែប្រែប្រួលជាប្រចាំចា៎នេះគឺចំពោះផែនដីចុះចំពោះមនុស្សវិញតើបរិយាកាសគឺជាអ្វីបរិយាកាសគឺជាមនុស្សដែលនៅជុំវិញខ្លួនយើងដែលគាត់មានទំនាក់ទំនងទោះជាដោយផ្ទាល់ក៏ដោយដោយប្រយោលក៏ដោយហើយមិនអាចកាត់ផ្ដាច់ពីគាត់បាននេះគឺជាបរិយាកាសចា៎ខ្ញុំសង្កេតឃើញថាមានស្ថាប័នធំធំ4ដែលយើងត្រូវយកចិត្តទុកដាក់នៅក្នុងការបង្កើតបរិយាកាសដែលអំណោយផលដល់ការរីកលូតលាស់ភាពជាអ្នកដឹកនាំរបស់មនុស្សម្នាក់ម្នាក់នឹងចា៎ស្ថាប័នទី1ដោយសារពួកយើងកើតចេញមកពីឪពុកម្ដាយ
จานังใจยังหายทักรัวซาบายังนี่คือเจ็บปะยากาดำบงหายตีมวยในขนมกาอภิวัตบกเล็กแหลกขณะดอกบักปุยยังแตงอักเนียนังสัญญาณดำบงในขนมเพียบจีเนตดักนอมปะยากาตีปีคือปะยากาขนมกาสถาบันอบรมค่ะปะเลยท่านได้มนุษย์สมัยตุ่มเนิบได้เยอะจำไหนเปชรานมพดในขนมชีวิตบายยังนั้นคือในขนมกาอบรมในขนมสถาบันอบรมคือกาสถาบันอบรมจับปีกับรัติบมพดให้เราโฮดดอกครบภูมิมาศึกษาคือเจเปเวลีได้เยิ้งเพื่อชานจุ่มนายไปอย่างชานสบยกจุ่มแหนดังจุ่มเนียนได้กลายมอกรวมจุ่มนายอย่างท่อมดอลันอากดบ่อยเยิ้งตัวจ้าเช่นโจดอปะยากาตีใบได้เปียปอนหนึ่งอภิวัตเยิ้งขนมเพียบจีเนตดักนอมได้คือปะยากากางเงี้ยตัวจีนในขนมสถาบันเพลกาหรือมันเพลการอดหรือเกาไอกิจุนประสันบ่อยเยิ้งเปรียบเทียบสลายจีธนาบันดอบันดาลรกกระจิตการนี้คือจะเปิดได้รกจิตจังพอพลายกาหายเปิดนี่หายได้มนุษย์จับดามปลาหรือมันปลาเพียบจีเนตดอกน้อมระบบปุกกวดจ้าจีจงกราวิปัจจการติบุญคือปัจจการสังคมแต่งมูลได้บรรดาลมนุษย์แต่งอ้อดำไล่แต่งอ้อได้ความตรอหรือมันความตรออมน้อยพอลหรือก็มันอมน้อยพอลนึกน้องการีดอกดาเพียบจีเนตดอกน้อมระบบมนุษย์เนี่ยนิยมสมเลิกยกปีปัจจการครัวซาจ้าปัจจการครัวซาเมียนการศึกษาสายชีวิตรันนะปีกาอภิวัติรุ่งกบมาบ้านมันเจียท่าไปเจียมาดองให้มาดองเตียท่าระบบอาหารหกจกตุ่มลบเซ็งเซ็งได้เยื่อก่อแสงได้เยื่อปอดอลโกนเยื่อปีดำบงหนึ่งในจมูกไม่นุ่มมวยชีวิตระบบปวดกอดจ้าจังนี่คือจุดเป้สำคัญเหม็นเต็นขนมกาก่อแสงปัจจการหนึ่งกาบันดองกรอบปุยกับนัดเพียบจีเนตดักน้อมขนมครัวมนุ่มเนี่ยมันเนี่ยตัวเนตีในขนมกาก่อแสงคือชีตัวเนตีระบบอบปกมาได้แต่มาดองตามเนี่ยจำเนียนจัดตะวิเชียซูซานมูฟี่หนึ่งสเตฟานีจอห์นสันในขนมกาศักษาสายชีวิตทำไมนี้ได้เมียนจำน้องเจิงถ่ากรอบปูดดำบงในเพียบจีเนตดักนอมบ้านวังหางถ่ากาก่อแสงเพียบจีเนตดักนอมกู้แต่จับดามตั้งปีกบมาระเพียบเมียนในถ่าอบปกมาได้เตาบังกอปะได้ยากะดักนอมบังเรียนโกนโกนในกะกะนั่งจำเนียนมวยจำนวนดามใบอภิวัตเพียบชีเนตดักนอมเราบอกปวดกวาดนี่มันเหม็นเมียนในทากัดจองไอ้คนคลายแต่จีบเทียนครมหุ่นเทียนสถาบันหรือชีเนตดักนอมประเทศในลาวเต้ปันท้ายคือดามใบไอ้คนกวาดไอ้ดักนอมครุ่นไอ้เนี่ยนะกดครุ่นไอ้บ้านตื่นทั้งไงกลอยจ้าการศึกษานี้ก็เลิกล้างเทียท้าการอภิวัตจำเนียนชีเนตดักนอมละอ้อบำพอดคือกู้แต่จับดามตังปิดเมย์ได้เมียนอายุปีชั่นนำหมดเลยจ้าหายการก่อสร้างกูแต่เพื่อชีบรรดาบรรดาได้เมียนโดยชีขังโดยขังกล่าวคือปีชนะดอกรำชนะถนัดบัตรศึกษากูแต่บ่งเรียนไอ้เม้งสำคัญใบอย่างตีมวยคือกวัดเอากงกวัดเอาเจ๊ลงจำจ่าตีมวยเอาเม้งเจ๊ลงจำก็มากวัดจองบ้านไอ้กวัดจองบ้านเพลียมเพลียมบ่งเรียนกวัดไอ้เจ๊ลงจำตีปีเอากวัดเจ๊กรบกรองจุ่มน้องบากวัดได้หนึ่งชั่วนาจองบ้านไอ้บ้านเพลียมเจ๊ลงจำเจ๊กรบกรองจุ่มน้องหนึ่งตีใบเต้าบ่งเรียนไอ้หนี้ใหญ่เอาใจในใจแต่เนี่ยน้องด้วยใจในใจใจปังเรียนในใจปังเรียนปลากายดีกาจะรวมจุ๋มวยนังการในใจพองโดยฉะนั้นตาปกมาได้กู้ปังเรียนตามวิธีน่ะจ้ะไอเหล่านี้มีการอภิวัตบังการสกรรมอภิบนั่งระบายเซ็งๆได้ช่วยไอปกมาได้นึกโครงการบรรดาบรรดาแต่งนี่ยังอาจศึกษาในตามกรรมวิธีศึกษาเซ็งๆได้ปอลได้บันบังการล้างหรือก็ตามในยาสิเพื่อได้บังหายบังเรียนไอท่าตาเล่นแบบไม่ทำไปโจรวมจมูกกวาดแต่เนี่ยตนองจมูกกวาดแบบไม่ดำใบบังฮัดเนื้อคนเนื้อดำจมน้อยสำคัญแต่ใบขังเลือดดอกปุกกวาดจ้าจับปีอายุประมวยตัวดอกมวยฉน้ำถนัดปะทอมมาศึกษาตัวในตีดอกบอกบอกได้คือเชื่อในตัวในตีได้ความตรอก้นปีสลาเรียนจ้าเมียนจมน้อยบุญได้กูไอปกมาได้ยกเตาปิจารณาหนึ่งปฏิบัติจมพัวโกนๆนึกน้อยอยู่นี้คือตีมวยตัวบังเรียนไอแจทัวการเงี้ยจิกรมจ้าตีปีเจนในใจในขนมจำนำมนุษย์ไอ้บังเรียนไอ้ใจบังฮันปีกำหนดตัวคล้วนดอกบักคล้วนเตยเนี่ยดอกเตยจ้ะตีใบบังเรียนปีสุชีวทัวนังกาโยเคินท่าสถานการณ์นะเตยเธอมาดักไม้ยื่นหายทายโยกาจ้ะจำนวนโยกาจ้ะตีบุญบังเรียนรื้อเลิกตัดจัดไอ้คนเห็นเธอกระจายจีเนตดักนอมโดยเจสมาจัดเธอจีประเทศนะเธอจีประเทศกรมมาสร้างยมันจีดามจ้ะจ้ะให้เขมรได้จับปีอายุดอกปีดอกบุญดอกปีแต่ดอกบุญฉน้ำเป็นโอเคเรียนในถนัดอนุเชียร์ไล่ชี้มิดาใบดากลัวแต่ช่วยโกนเอาตีมวยคือแจกกรุบกรองครุ่นไอ้จ้าแจกกรุบกรองครุ่นไอ้จ้าตีปี
ចេះស្គាល់ពីខ្លួនឯងនិងចេះកំណត់គោលដៅចា៎និងចេះកំណត់គោលដៅចំណែកឯទី3គឺរៀនភារកិច្ចដឹកនាំធ្វើការងារសម្របសម្រួលនៅក្នុងក្រុមសិស្សនៅក្នុងក្រុមអាសាញមែនរបស់ពួកគាត់ជាដើមចា៎អាយុចាប់ពី15ដល់19ឆ្នាំគឺថ្នាក់វិទ្យាល័យគឺឪពុកម្ដាយគួរតែជួយបង្រៀនជំនាញគ្រប់គ្រងឲ្យខ្ពស់ជាងមុនដល់កូនដូចជាគ្រប់គ្រងគម្រោងដែលមានលក្ខណៈស្មុគស្មាញការងារស្ម័គ្រចិត្តធ្វើការងារក្រៅម៉ោងឬក៏ជួយការងារនៅក្នុងផ្ទះជាដើមទី2គឺបង្រៀនជំនាញលើកទឹកចិត្តអ្នកដទៃផងចាគាត់ដល់ថ្នាក់វិទ្យាល័យហើយគាត់បានលើកទឹកចិត្តខ្លួនឯងល្អហើយអញ្ចឹងគាត់ចេះលើកទឹកចិត្តអ្នកដទៃទៀតចាអញ្ចឹងចំណែកឯកូនអាយុចាប់ពី19ដល់22ឆ្នាំគាត់រៀននៅថ្នាក់មហាវិទ្យាល័យជាឪពុកម្ដាយគួរតែជួយកូនបន្ថែមនៅពីចំណុចសំខាន់សំខាន់ទៀតគឺបង្រៀនឲ្យចេះបង្កើតក្លឹបសិក្សាផ្សេងៗបង្កើតក្រុមតូចៗចាបង្រៀនឲ្យគាត់បង្កើតតែម្ដងហើយទី2គឺបង្រៀនដឹកជំនាញដឹកនាំមនុស្សច្រើនឲ្យមកពីប្រភពផ្សេងៗគ្នាចាយើងជួយគាត់ដូច្នេះជំនាញខាងលើគឺសុទ្ធតែជាគុណសម្បត្តិមិនអាចខ្វះបានរបស់អ្នកដឹកនាំហើយជំនាញទាំងអស់នេះសុទ្ធតែអាចបង្វឹកបានចាសុទ្ធតែអាចបង្វឹកបានដូច្នេះតើធ្វើដោយម្ដេចឪពុកម្ដាយអាចបង្រៀនកូនកូននៅជំនាញខាងលើនឹងចាធ្វើម៉េចទៅគាត់បង្រៀនជំនាញខាងលើនឹងបានដំបូងពួកគាត់ត្រូវចេះជំនាញទាំងអស់នេះសិនចាអញ្ចឹងបើសិនជាយើងជាឪពុកម្ដាយនៅក្នុងសម័យទំនើបយើងត្រូវតែចេះជំនាញទាំងអស់នេះទើបយើងអាចបង្រៀនកូនកូនយើងបានចូលរួមចំណែកជួយគាត់នៅក្នុងជំនាញទាំងអស់នឹងបានចាគ្រួសារត្រូវមានបរិយាកាសគ្រប់គ្រងការរៀនសូត្រនិងការរីកដុះដាលនៅជំនាញទាំងនេះហើយនាងខ្ញុំយល់ថាគ្រួសាររួមចំណែកមួយភាគធំចារួមចំណែកមួយភាគធំនៅក្នុងការរចនានៅតម្លៃអត្តចរិតបុគ្គលិកលក្ខណៈរបស់ពួកយើងម្នាក់ម្នាក់ចាឈានដល់បរិយាកាសទី2សំខាន់ទី2គឺស្ថាប័នអប់រំចាគុណតម្លៃដែលឪពុកម្ដាយខំបណ្ដុះបណ្ដាលនៅក្នុងបរិយាកាសគ្រួសារគួរតែត្រូវការគាំទ្រនៅសាលាទៀតបើមិនដូច្នោះទេអាចនាំឲ្យមានការប្រទៀងប្រទឹះគ្នារវាងអវ័យដែលគាត់ធ្វើនៅផ្ទះនឹងអ្វីដែលគាត់រៀននៅសាលាដែលអាចនាំឲ្យក្មេងនឹងទៅជាអត់មានលំនឹងបើសិនជាវាផ្ទុយគ្នាខ្លាំងពេកចាបើសិនជាវាផ្ទុយគ្នាខ្លាំងពេកតែការបញ្ចូលមុខវិជ្ជាកម្មវិធីសិក្សាភាពជាអ្នកដឹកនាំសំខាន់ទេនៅក្នុងស្ថាប័នអប់រំចាដូចជាយើងបានឃើញហើយថាពិភពលោកពិតជាត្រូវការទាំងខ្លួនយើងគ្រួសារយើងស្ថាប័នការងារនិងប្រទេសជាតិពិតជាត្រូវការអ្នកដឹកនាំខ្វះណាស់អ្នកដឹកនាំដូច្នេះហើយមុខវិជ្ជាភាពជាអ្នកដឹកនាំគួរតែមុខវិជ្ជាដែលសំខាន់បំផុតដែលស្ថាប័នអប់រំពិចារណាក្នុងការយកទៅបង្រៀនមនុស្សទាំងអស់ដែលចូលនៅក្នុងសាលាដែលយើងហៅថាសិស្សានុសិស្សទាំងអស់ចាមិនត្រឹមតែកម្មវិធីសិក្សាទេព្រោះយើងដឹងហើយថាកម្មវិធីសិក្សាភាពជាអ្នកដឹកនាំជួយពួកគាត់ឲ្យស្គាល់ខ្លួនឯងមានគុណបង្កើតនិងបង្កើននូវគុណសម្បត្តិនៃភាពជាអ្នកដឹកនាំយល់ច្បាស់ថាតើយើងគួរតែបង្កើតដោយរបៀបម៉េចនៅក្នុងកម្មវិធីសិក្សាយើងនឹងអាចរៀបចំឲ្យវាបង្កើតឡើងបានបន្តិចម្ដងបន្តិចម្ដងមិនត្រឹមតែប៉ុណ្ណោះទេយើងគួរតែហេតុដូចនេះយើងសួរថាតើក្រសួងអប់រំគួរតែបង្កើតនៅកម្មវិធីភាពជាអ្នកដឹកនាំទេបើដឹងថាភាពជាអ្នកដឹកនាំវាសំខាន់យ៉ាងណឹងចំពោះមនុស្សចំពោះស្ថាប័ននិងចំពោះជាតិចាសួរថាតើគួរតែបង្កើតទេអញ្ចឹងក្រសួងអប់រំពិចារណាពីការបង្កើតកម្មវិធីសិក្សាភាពជាអ្នកដឹកនាំនៅក្នុងកម្មវិធីសិក្សាបន្ថែមទៀតព្រោះវាគឺជាអ្វីដែលសំខាន់បំផុតសម្រាប់យើងទាំងអស់គ្នាហើយសម្រាប់ប្រទេសជាតិយើងចាមានកម្មវិធីសិក្សាមិនគ្រប់គ្រាន់ទេគួរតែយើងបន្តគ្រប់គ្រងមានយន្តការបន្តគ្រប់គ្រងមួយចំនួនទៀតតែនៅក្នុងស្ថាប័នអប់រំដែរតែដោយជាការបណ្ដុះបណ្ដាលនិងអភិវឌ្ឍនៅគណៈគ្រប់គ្រងសាលាគ្រូបង្រៀននិងតួអង្គដែលពាក់ព័ន្ធទាំងអស់អំពីភាពជាអ្នកដឹកនាំដើម្បីឲ្យគាត់ផ្ទេរបានដល់កូនសិស្សមិនត្រឹមតែជាមេរៀនមិនត្រឹមតែជាកម្មវិធីសិក្សាដែលផ្ដល់ឲ្យប៉ុន្តែគឺផ្ដល់ឲ្យកូនសិស្សលើសពីមេរៀននៅក្នុងសិភៅទៅទៀតព្រោះពួកគាត់មានភាពជាអ្នកដឹកនាំផ្ទាល់ខ្លួនអ្នកគ្រូលោកគ្រូគាត់មានភាពជាអ្នកដឹកនាំអញ្ចឹងគាត់អាចផ្ទេរមិនត្រឹមតែនៅក្នុងសិភៅប៉ុន្តែផ្ទេរពីអ្វីដែលគាត់មានផ្ទាល់ខ្លួនគាត់ទៀតអញ្ចឹងក្រសួងអប់រំមានកម្មវិធីសិក្សាមានអ្នកដែលប្រតិបត្តិនៅកម្មវិធីសិក្សាដ៏ល្អដូច្នេះភាពជាអ្នកដឹកនាំគឺនឹងបានទៅមនុស្សកូនសិស្សចានឹងបានទៅដល់កូនសិស្សស្ទើរតែទាំងអស់ដែលបានចូលរៀននៅក្នុងស្ថាប័នអប់រំនឹងចា
ចំណុចមួយដែលគួរចំណុចមួយចំនួនដែលគួរឲ្យពិចារណាបន្ថែមគឺទី1នៅក្នុងការបង្កើតបរិយាកាសឲ្យកូនសិស្សខ្លាយជាអ្នកដឹកនាំគឺត្រូវឲ្យពួកគេចេះរៀនជាអ្នកដឹកនាំតែម្ដងចា៎ដោយបង្កើតឲ្យមានអ្នកស្ម័គ្រចិត្តធ្វើការងារជាមេក្រុមកីឡាក្រុមសកម្មភាពផ្សេងផ្សេងឲ្យគេទទួលបន្ទុករៀបចំព្រឹត្តិការណ៍ផ្សេងផ្សេងដូចជាការរៀបចំកម្មវិធីជប់លៀងតូចតូចនៅក្នុងថ្នាក់រៀនជួយរៀបចំសកម្មភាពនៅពេលចេញលេងពេលទៅហើយជួយរៀបចំសកម្មភាពនៅពេលដែលទទួលភ្ញៀវមកទស្សនកិច្ចសិក្សានៅសាលាជាដើមផ្ដល់ឱកាសពួកគេឲ្យចូលរួមនៅក្នុងការកែលម្អសាលាឬក៏ថ្នាក់រៀនចា៎លើកទឹកចិត្តឲ្យកូនសិស្សបង្ហាញនូវគំនិតបង្កើតថ្មីតាមរយៈការប្រឡងប្រជែងស្នាដៃបង្កើតថ្មីជួយឲ្យពួកគេចេះទទួលខុសត្រូវចំពោះខ្លួនឯងនិងចំពោះមិត្តភ័ក្ដិអ្នកដទៃចា៎សរុបជារួមបរិយាកាសដែលអំណោយផលដល់ការរីកដុះដាលភាពជាអ្នកដឹកនាំដល់សិស្សគឺជាការរួមបញ្ចូលគ្នាចាយ៉ាងស្អិតរមួតរវាងកម្មវិធីសិក្សានិងអ្នកអនុវត្តផ្ទាល់គឺលោកគ្រូអ្នកគ្រូគណៈគ្រប់គ្រងសាលាជាដើមចាតែជោគជ័យនេះវាគ្រាន់តែនៅក្នុងដំណាក់កាលដាំដុះចាញ់ជាផ្លែផ្កាគឺអាចទទួលបាននៅក្នុងដំណាក់កាលបន្តទៀតគឺនៅក្នុងស្ថាប័នការងារនាងខ្ញុំសូមលើកយកបរិយាកាសបរិយាកាសនៅក្នុងស្ថាប័នការងារចា៎ពេលវេលាដែលមនុស្សរៀនសូត្រគឺទុកដូចជាការវិនិយោគពេលធ្វើការទុកដូចជាការប្រមូលផលតើមនុស្សទាំងឡាយអាចអនុវត្តនៅជំនាញអ្នកដឹកនាំរបស់ខ្លួនបានឬមិនបានយ៉ាងពេញទំហឹងឬក៏ខ្សឹកខ្សោយគឺអាស្រ័យទាំងស្រុងថាតើបរិយាកាសការងារអំណោយផលដល់ការរីកដុះដាលបន្តនិងអនុញ្ញាតឲ្យបុគ្គលិកប្រើប្រាស់នូវភាពជាអ្នកដឹកនាំរបស់គាត់ដែរឬទេជាដំបូងគឺប្រធានស្ថាប័នផ្ទាល់តែម្ដងគាត់គួរតែជាអ្នកដឹកនាំអស្ចារ្យចា៎ហើយគាត់ទទួលស្គាល់ថាការវិនិយោគបណ្ដោះបណ្ដាលភាពជាអ្នកដឹកនាំនាំឲ្យមានប្រយោជន៍យ៉ាងមហាសាលដល់ស្ថាប័នរបស់គាត់តាមការស្រាវជ្រាវស្ថាប័នដែលចំណាយធនធាននៅក្នុងការអភិវឌ្ឍភាពជាអ្នកដឹកនាំរបស់ខ្លួនចា៎អញ្ចឹងគាត់ត្រូវតែទទួលស្គាល់ខ្លួនឯងហើយគាត់ទទួលស្គាល់ហើយគាត់ផ្ដល់និងបន្តបណ្ដុះបណ្ដាលហើយយល់ថាភាពជាអ្នកដឹកនាំគឺមានសារៈសំខាន់សម្រាប់បុគ្គលិករបស់គាត់ទាំងមូលហើយនៅពេលដែលពួកគាត់មានភាពជាអ្នកដឹកនាំគឺវានឹងផ្ដល់ផលមហាសាលដល់ស្ថាប័នរបស់គាត់តែម្ដងចា៎គឺមានដូចជាគាត់ទទួលចំណូលខ្ពស់ជាងមុនតាមរយៈការកើនឡើងនៃផលិតភាពការងាររបស់បុគ្គលិកដោយសារតែបុគ្គលិកគាត់សប្បាយរីករាយមានកម្លាំងចិត្តបំពេញការងារបម្រើអតិថិជនឲ្យបានល្អស្ថាប័នខ្លះនៅអឺរ៉ុបអះអាងថាប្រាក់ចំណូលកើនឡើងដល់តែជាង 50% ទៅលើការគាត់ចំណាយកើនឡើងជាង 50% នៅពេលដែលគាត់ចំណាយទៅលើការបណ្ដុះបណ្ដាលនិងអភិវឌ្ឍភាពជាអ្នកដឹកនាំរបស់បុគ្គលិកគាត់ឲ្យមានភាពខ្ជាប់ខ្ជួននឹងល្អប្រសើរចា៎ដោយសារតែស្ថាប័នមានបុគ្គលិកដែលមានសមត្ថភាពអភិវឌ្ឍខ្លួនឯងជាប្រចាំធ្វើឲ្យអាចមានភាពបត់បែនលឿនក្នុងបរិបទនៃការផ្លាស់ប្ដូររឿងរបស់សេដ្ឋកិច្ចនិងសង្គមមានសមត្ថភាពនៅក្នុងការប្រកួតប្រជែងនៅលើទីផ្សារក៏ជួយឲ្យក្រុមហ៊ុនមានការរីកចម្រើនលឿនដែរចា៎ជួយឲ្យវប្បធម៌ក្រុមហ៊ុនប្រសើរឡើងដោយឲ្យបុគ្គលិកចូលរួមសកម្មភាពសម្រេចគោលដៅចា៎របស់ក្រុមហ៊ុនទាំងមូលគាំទ្រគ្នាជាជាងប្រជែងយកឈ្នះយកចាញ់ព្រោះនេះគឺជាគុណសម្បត្តិមួយរបស់អ្នកដឹកនាំគឺពួកគាត់គាំទ្រគ្នាប្រឹងធ្វើឲ្យមានការអភិវឌ្ឍនៅក្នុងស្ថាប័នទាំងមូលចា៎មានអ្នកជាពិសេសនៅពេលដែលគាត់អភិវឌ្ឍភាពជាអ្នកដឹកនាំនៅក្នុងស្ថាប័នរបស់គាត់អញ្ចឹងគាត់ចំណាយអញ្ចឹងគឺពេលនោះគាត់មានអ្នកដឹកនាំបន្តវេនជាស្រេចដែលជួយឲ្យក្រុមហ៊ុនមានស្ថិរភាពយូរអង្វែងដូច្នេះយើងសួរថាតើស្ថាប័នត្រូវបង្កលក្ខណៈដូចម្ដេចខ្លះទើបឲ្យបុគ្គលិកគាត់អភិវឌ្ឍនិងប្រើប្រាស់ភាពជាអ្នកដឹកនាំរបស់ខ្លួនបានចា៎អញ្ចឹងតាមនាងខ្ញុំមានការស្រាវជ្រាវខ្លះៗឲ្យអនុវត្តផ្ទាល់គឺទី1ជាដំបូងសំខាន់ណាស់ត្រូវចាត់ទុកថាយើងត្រូវចាត់ទុកសិនថាការអភិវឌ្ឍភាពជាអ្នកដឹកនាំជាអត្តភាពចម្បងមួយរបស់ស្ថាប័នតែម្ដងចា៎ផ្ដល់ឲ្យវាជាអត្តភាពចម្បងមួយរបស់ស្វាប័នរបស់យើងផ្ទាល់តែម្ដងដែលការពីមុននៅក្នុងការគ្រប់គ្រងធនធានមនុស្សគេគិតតែពីអភិវឌ្ឍបណ្ដុះបណ្ដាលជំនាញតែពេលនេះយើងត្រូវគិតដល់ការបណ្ដុះបណ្ដាលភាពជាអ្នកដឹកនាំនឹងមួយថែមទៀតចា៎ចា៎ទី2គឺការបណ្ដុះបណ្ដាលភាពជាអ្នកដឹកនាំយ៉ាងហោចណាស់មាន3ដំណាក់កាលចា៎ទី1គឺយើងអភិវឌ្ឍទី2គ្រប់គ្រងហើយត្រូវទទួលស្គាល់ទៀតថាទី3គឺយើងត្រូវទទួលស្គាល់ថា
បុគ្គលផ្សេងផ្សេងគ្នាត្រូវការការគ្រប់គ្រងផ្សេងផ្សេងគ្នាផ្ដល់ការវាតម្លៃចំពោះលទ្ធផលជាប្រចាំផងចាចាចំណែកឯទី3បង្កើតបរិយាកាសវិជ្ជមាននៅក្នុងស្ថាប័នត្រូវឲ្យបុគ្គលិកទាំងអស់យល់ថាត្រូវឲ្យបុគ្គលិកទាំងអស់យល់និងចូលរួមទទួលខុសត្រូវចំពោះការអភិវឌ្ឍរបស់ខ្លួនគាត់ផ្ទាល់ផងចាហើយអនុញ្ញាតឲ្យបុគ្គលិកចូលរួមយ៉ាងសកម្មនៅក្នុងការកំណត់គោលដៅនិងអភិវឌ្ឍជំនាញរបស់ខ្លួនចាស្ថាប័នត្រូវមានគោលការណ៍ប្រកាន់ភ្ជាប់ឲ្យខ្លាយទៅជាវប្បធម៌របស់ស្ថាប័ននៅការផ្ដល់តម្លៃនៅសមត្ថភាពចំណេះដឹងនិងមានតម្លាភាពចាផ្ដល់ឱកាសអំណាចសម្រាប់ឲ្យបុគ្គលិកគ្រប់គ្រប់គ្នាបញ្ចេញនៅសមត្ថភាពគំនិតច្នៃប្រឌិតរបស់ខ្លួនយ៉ាងពេញទំហឹងចាជាចុងក្រោយអ្នកដឹកនាំស្ថាប័នគួរតែត្រូវធ្វើជាគំរូដ៏ល្អជាអ្នកដឹកនាំល្អព្រមទាំងឲ្យបុគ្គលិកទាំងអស់យល់ថាអ្នកណាក៏អាចคล้ายជាអ្នកដឹកនាំបន្តវេនក៏អាចคล้ายជាអ្នកដឹកនាំស្ថាប័នដែរឲ្យតែអ្នកមានបុគ្គលិកលក្ខណៈជាអ្នកដឹកនាំហើយមានសមត្ថភាពដល់កម្រិតនឹងចាចាជាចុងក្រោយបរិយាកាសចុងក្រោយបរិយាកាសទី4គឺបរិយាកាសសង្គមស្ថាប័នសង្គមគឺជាបណ្ដុំនិងចំណងរបស់មនុស្សទាំងអស់នៅក្នុងប្រទេសតើបរិយាកាសសង្គមយ៉ាងដូចម្ដេចដែលគ្រប់គ្រងឲ្យមានការដោះដាលភាពជាអ្នកដឹកនាំរបស់មនុស្សគ្រប់រូបចាគឺសង្គមគឺជាសង្គមមួយដែលមានតម្លៃដែលយកតម្លៃច្បាប់ជាធំចាដើម្បីឲ្យមនុស្សគ្រប់រូបដឹកដោះដាភាពជាអ្នកដឹកនាំរបស់គាត់នឹងត្រូវតែជាសង្គមមួយដែលយកច្បាប់ជាធំមានយុត្តិធម៌ហើយទទួលស្គាល់សមត្ថភាពរបស់មនុស្សដោយមិនរើសអើងពីនិន្នាការនយោបាយពូជសាសន៍ជំនឿសាសនាហើយផ្ដល់ទំនុកចិត្តដល់ពលរដ្ឋថាមានតែអ្នកដែលមានសមត្ថភាពតែដែលអាចឲ្យពួកគេទទួលបានឋានៈនិងការគោរពនៅក្នុងសង្គមចា៎បរិយាកាសសង្គមដែលវិជ្ជមានផ្ដល់ឱកាសឲ្យមនុស្សគ្រប់គ្នាចូលរួមចំណែកនៅក្នុងការដឹកនាំគ្រប់សម្រិតចូលរួមចំណែកនៅក្នុងការដឹកនាំគ្រប់កម្រិតចាប់តាំងពីកំណត់មូលដ្ឋានរហូតដល់ការគ្រប់គ្រងប្រទេសទាំងមូលប្រសិនបើអ្នកមានសមត្ថភាពទៅដល់ចា៎ជាចុងបញ្ចប់យើងឃើញហើយថាមានបរិយាកាសធំធំ4ដែលយើងត្រូវគិតដើម្បីកសាងមនុស្សទាំងអស់ដើម្បីឲ្យคล้ายទៅជាអ្នកដឹកនាំសេណារីយ៉ូដែលល្អឥតខ្ចោះគឺចាប់ផ្ដើមតាំងពីដំបូងគឺចាប់ផ្ដើមតាំងពីគ្រួសារចា៎ឪពុកម្ដាយដែលមានការទទួលខុសត្រូវដោយផ្ទាល់នៅក្នុងការបណ្ដុះបណ្ដាលភាពជាអ្នកដឹកនាំរបស់កូនកូនបន្តដោយស្ថាប័នអប់រំមិនត្រឹមតែបណ្ដុះចំណេះក៏ប៉ុន្តែបណ្ដុះគុណសម្បត្តិក្នុងភាពជាអ្នកដឹកនាំតាមរយៈកម្មវិធីសិក្សានិងគាំទ្រដោយអ្នកប្រតិបត្តិកម្មវិធីសិក្សាគឺលោកគ្រូអ្នកគ្រូដំណាក់កាលទី3គឺស្ថាប័នការងារទាំងនៅក្នុងវិស័យរដ្ឋវិស័យឯកជនវាគឺជាទីលានសម្រាប់អនុវត្តនៅភាពជាអ្នកដឹកនាំរបស់ពួកគាត់តែម្ដងជាចុងក្រោយគឺបរិយាកាសអំណោយផលពីសង្គមទាំងមូលចា៎សូមចាប់ផ្ដើមពីឥឡូវនេះពីខ្លួនយើងហើយដើម្បីឲ្យមនុស្សនៅក្នុងសង្គមអនុវត្តតាមក្នុងន័យនេះវេទិកាថ្ងៃនេះគឺបំរើដល់គោលដៅនេះហើយចាអ្នកទាំងអស់ដែលចូលរួមនៅទីនេះអាចចាប់ផ្ដើមពីភាពវិជ្ជមានការកសាងភាពជាអ្នកដឹកនាំរបស់ខ្លួនឯងដល់គ្រួសារឯងនិងក្នុងសង្គមតូចរបស់យើងឧទាហរណ៍ខាងលើឧទាហរណ៍យើងជាសហគ្រិនអញ្ចឹងយើងត្រូវចាប់ផ្ដើមពីក្រុមហ៊ុនយើងចាបណ្ដុះបុគ្គលិកយើងបើយើងគឺជាមេដាបេដាយើងចាប់ផ្ដើមបណ្ដុះកូនយើងបើយើងជានាយកសាលាគឺយើងអនុវត្តនៅក្នុងសាលាយើងជាដើមសកម្មភាពចាប់ផ្ដើមតូចៗនេះមានឥទ្ធិពលតគ្នាស្វ័យគុណដូចជាដូមីណូអញ្ចឹងចាតាមនេះបន្តិចម្ដងបន្តិចម្ដងវានឹងជះឥទ្ធិពលដល់ស្ថាប័នធំៗដូចជាស្ថាប័នអប់រំសង្គមនិងនយោបាយចាភាពជាអ្នកដឹកនាំពិតជាអាចបណ្ដុះបានគ្រាន់តែត្រូវការពេលវេលាការព្យាយាមនិងបរិយាកាសអំណោយផលដូច្នេះយើងរួមគ្នាបង្កើតភាពជាអ្នកដឹកនាំដោយចាប់ផ្ដើមចេញពីខ្លួនយើងចា៎សូមអរគុណដើម្បីមោទនភាពតោ